ម៉ូលីកាធ្វើឡានអស់លុយ7000ដុល្លារស្រាប់តែយកឡានមកវិញចំណេញរាប់ពាន់ដុល្លារម៉ូលីកាដែលខានជិះរថយន្តសំណប់ចិត្តម៉ាករ៉េងរ៉ូវើឆ្នាំ2015ពណ៌សរយៈពេល18ថ្ងៃក្រោយជួបឧបទ្ទវហេតុអាក្រក់ត្រូវក្មេងប្រុសអាយុ13ឆ្នាំបើកម៉ូតូដឹកលីហាលបុកខ្ទេចចំហៀងខាងស្ដាំកាលពីថ្ងៃទី8ខែតុលាឆ្នាំ2019នៅផ្លូវ60ម៉ែត្រសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញដោយនាងគ្មានទៀមទាសំណងសូម្បីតែមួយសេននៅពេលនេះអតីតតារាចម្រៀងរបស់ផលិតកម្មរករូបនេះបានយករថយន្តរបស់នាងមកវិញហើយកាលពីថ្ងៃទី26ខែតុលាក្រោយពេលជួសជុលអស់ទឹកប្រាក់7000ដុល្លារអ្វីដែលប្លែកគឺម៉ូលីកាបានប្រែពីគ្រោះទៅជាលៀបព្រោះនាងថ្លែងថាគ្រាន់តែយករថយន្តមកដល់ហាងវិញភ្លាមអាជីវកម្មនៅហាង NK Molica Beauty Trading របស់នាងមានការដំណើរការកាន់តែរលូនលក់ផលិតផលដាច់កាន់តែខ្លាំង1គុណនឹង10ឯណោះក៏ប៉ុន្តែនៅពេលត្រូវសួរថាតើកញ្ញាមូលីកាក្រុងនឹងជិះរថយន្តទំនើបនេះយូរអង្វែងតទៅទៀតឬក៏យ៉ាងណានោះថាកែស្រីរូបនេះបាននិយាយថានាងនឹងប្តូររថយន្តក្នុងពេលឆាប់ៗខាងមុខនេះហើយក៏ប៉ុន្តែមូលីកាមិនបញ្ជាក់ថានាងត្រូវលក់រថយន្តនោះចេញតម្លៃប៉ុន្មានហើយបើប្រឈមនឹងការខាតបង់ប្រាក់អស់ប៉ុន្មានឡើយថាកែស្រីរូបនេះបាននិយាយថានាងនឹងប្តូររថយន្តនៅក្នុងពេលឆាប់ៗខាងមុខនេះហើយក៏ប៉ុន្តែមូលីកាមិនបញ្ជាក់ថានាងត្រូវលក់រថយន្តចេញតម្លៃប៉ុន្មាននោះទេហើយប្រឈមការខាតប្រាក់ប្រមាណឡើយខណៈពេលដែលរថយន្ត Range Rover 2015នោះនាងទើបនឹងទិញកាលពីថ្ងៃទី26ខែសីហាឆ្នាំ2019នេះនៅតម្លៃ150,000ដុល្លារគួរបញ្ជាក់ថាមូលីកាបានផ្អាកអាជីពចម្រៀងមកពង្រឹងមុខរបររកស៊ីគឺហាងថែរក្សាសម្រស់ដែលចំណាយទុនរហូតដល់100,000ដុល្លារក្រោយពេលនាងផ្ដើមទុនត្រឹមតែ300ដុល្លាររកស៊ីលក់ជ្រក់ជើងមាន់តាមអនឡាញបើទោះបីជាយ៉ាងណាមូលីកាថានាងមិនបោះបង់អាជីពចាស់នោះទេហើយនៅពេលខាងមុខនេះនាងនឹងត្រៀមចេញបទចម្រៀងដែលចំណាយលុយធ្វើដោយខ្លួនឯងក្រៅពីទិញរថយន្តទំនើប Range Rover នោះមូលីកាក៏មានរថយន្តទំនើបមួយគ្រឿងទៀតគឺម៉ាក Lexus ORX 450H តម្លៃជាង70,000ដុល្លារនាងថាអ្នកលក់អនឡាញម្នាក់ដែលជោគជ័យខ្លាំងហើយត្រូវមហាជនចាត់ទុកជាថៅកែរូបស្អាតនិងចិត្តល្អម្នាក់ព្រោះនៅពេលកន្លងមកមូលីកាបានបង្ហាញទឹកចិត្តសប្បុរសធម៌ជួយដល់តីតបក្ខភាព X-Factor Cambodia លៀងចាន់ឡានៅទឹកប្រាក់ចំនួន500ដុល្លារនិងតារាជើងចាស់លោកអឹមផល្លានៅទឹកប្រាក់ចំនួន500ដុល្លារផងដែរនៅពេលដែលតារាទាំងពីរជួបបញ្ហាទាល់ច្រកជីវភាពលំបាកដូចគ្នាដោយឡែកការមិនទៀមទាសំណងពីក្រុមគ្រួសារក្មេងប្រុសបើកម៉ូតូដឹកលីហាលគៀឡានខ្ទេចមួយចំហៀងខាងស្ដាំនោះរឹតតែធ្វើឲ្យអតិថិជនរបស់ហាងនាងគ្រប់ត្រនិងសរសើរនៅទឹកចិត្តតារាចម្រៀងរូបនេះថែមទៀតថាកំររកបានអញ្ចឹងហើយបានជារូបនាងកាក់កបខ្លាំងតាំងតែពីរកស៊ីមានលុយត្រឹមតែ300ដុល្លាររហូតឈានដល់បើកហាងតម្លៃ100,000ដុល្លារនិងទិញរថយន្តទំនើបជិះដូចជាពេលនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News